បងប្អូនដែលតាមពួកគ្នាស្វាគមន៍មកកាន់ Channel របស់ខ្ញុំបាទនៅថ្ងៃនេះគឺខ្ញុំលើកយករឿងសអវគ្គទី2មកធ្វើការ Review បាទហើយរឿងសអនេះផងដែរវាពិតជាល្អមើលមែនតើដោយសារវាមានឈុតឆាកប្រិយរំភើបនិងឈុតឆាកអត់កំបាំងជាច្រើនបាទប៉ុន្តែមនុស្សចូលរស្ស័យដូចគ្នាខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe ហើយដាក់កណ្ដឹងម្នាក់មួយផងបាទដើម្បីទទួលបាន Video និង Movie Review ផ្សេងៗទៀតជាច្រើនបាទអញ្ចឹងយើងជួបមនុស្សរស្ស័យរបស់យើងតែម្ដង អ្នកផ្ដល់ព័ត៌មានម្នាក់ឈ្មោះ Michael Marx បានផ្ញាក់ដឹងខ្លួននៅក្នុងបន្ទប់ដែលគាត់មានរបាំងដែកគៀបក្បាលដោយចាក់សោជាមួយកោររបស់គាត់ភាពភិមនេះវីដេអូឃ្លីបមួយបានប្រាប់គាត់ថាដើម្បីដោះសោឧបករណ៍នោះបានគាត់ត្រូវតែវះភ្នែករបស់គាត់ដើម្បីបានកូនសោ វិធូអនុបានកំណត់ពេលវេលាហើយគាត់ក៏បានរកឃើញក្បတ်វះភ្នេតហើយធ្វើការវះយ៉ាងជិតចាប់ដោយការអាសាច់របស់គាត់ដោយខ្លួនឯងប៉ុន្តែនៅតែមិនអាចរកឃើញគុណសោនៅបានទាន់ពេលវេលាដូច្នេះគាត់ក៏ត្រូវបានសម្ឡាប់ត្រឹមតែរយៈពេល60នាទីដោយរបាំងមុខនោះគៀបយ៉ាងសាហាវនៅគន្លែងកាត់ម៉ាកែលអ្នកស្រីអង់គ្លេសម្នាក់ឈ្មោះ Allison Curry បានមកធ្វើការពិនិត្យនៅគន្លែងកាត់នោះ ហើយនាងបានរកឃើញសារមួយសម្រាប់ដៃគូសើបអង្គការរបស់នាងគឺអេរិកមាតชូហើយនាងក៏បានកោះហៅគាត់ដើម្បីចូលមកពិនិត្យទោះបីជាអេរិកមានចំណពាក់ពន់នឹងករណីហេតុការណ៍របស់ជីកស៊ុននេះក៏ដោយអេរិកក៏នៅតែសម្រេចចិត្តចូលរួមជាមួយអាលីសននិងមន្ត្រីប៉ូលីសដានីយ៉ែលរីក្នុងការដឹកនាំក្រុមតិហានទៅកាន់រោងចាក់ដែលផលិតសោអន្តររបស់ মাইকেল នោះនៅទីនោះពូកេបានរកឃើញនិងចាប់ចរក្រុមម៉ាដែលជាហេតុការណ៍ជីកស៊ុនដែលកំពុងចោខ្សោយដោយសារជំងឺមហារីក បន្តពីចាប់ហេតុការណ៍នៅบ้านពួកគេមានហ៊ានធ្វើអ្វីលើហេតុការណ៍នោះឡើយដោយសារគាត់មានរបស់សំខាន់នៅក្នុងដៃដែលជាមន្តើកកុំព្យូទ័រជាច្រើនបញ្ហាញពីមនុស្ស8នាក់ដែលជាប់នៅក្នុងផ្ទះមួយរបបញ្ចូលទាំងអ្នករៀនមានជីវិតដែលប្រាប់បានកេះស្គាល់នោះគឺ Amanda Yang និងកូនប្រុសរបស់ Eric គឺ Daniel ហើយជួនក្នុងក្រុមផ្សេងទៀតគឺ Xavier, Gus, Jonas, Laura, Addisons និង Obi នៅក្នុងផ្ទះនោះត្រូវបានគេបង្ខំផ្សែងពុលគ្រប់ទីកន្លែងដែលនឹងសម្រាប់ពួកគេក្នុងរយៈពេលពី2ម៉ោងប៉ុណ្ណោះប៉ុន្តែចនបានទៅដលអេរិកថាប្រសិនបើគាត់ធ្វើតាមច្បាប់នៃហ្គេមផ្ទាល់របស់គាត់នោះដែលក្រនតែនិយាយជាមួយចនគាត់នឹងបានជួបដានីយ៉ែលម្ដងទៀតតាមការជំនួយរបស់ Curry <Nicly> អេរិកក៏បានលោតប្រមក្នុងលក្ខខណ្ឌនោះដើម្បីបញ្ជាពេលសម្រាប់ក្រុមបច្ចេកទេសទៅរកផ្ទះនោះតាមរលកវិទ្យុវីដេអូ និ ᱡ ាយបដិជនរងគ្រោះវិញពួកគេត្រូវបានជូនដំណឹងដោយគូនកសែតដោយប្រាប់ថាឆ្នាំសម្រាប់បានសាបចិត្តពុលត្រូវបានលាក់នៅក្នុងផ្ទះនេះមួយគឺនៅក្នុងទូស្វតិភីបក្នុងបន្ទប់នេះហើយពួកគេអាចបើកវាបានដោយការរួមបញ្ចូលជាមួយលេខដែលនៅផ្នែកខាងក្រោយនៃគំនិតរបស់ពួកគេដែលស្ដាប់ទៅដូចជាពិបាកយល់ណាស់តាមពិតលេខទាំងនោះគឺសិទ្ធនៅក្រោយកញ្ចក់របស់ពួកគេ Salvier មិនអើពើនឹងការប្រមាណឡើយនឹងប្រើកូនសោដែលបានភ្ជាប់ជាមួយកាសែតនោះយកទៅចាក់ទៅលើទ្វារដែលជាអន្ទាក់បាញ់គ្រប់គម្លឹងជញ្ជីងពីរប្រហោងមួយនៅពេលដែលការស្មើតាមប្រហោងនោះហើយគាត់ក៏ត្រូវបានស្លាប់ដោយគ្រាប់គម្លឹងបាញ់ทะลุភ្នែកនិងទូលាក្បាលរបស់គាត់បន្តមកពួកគេបានស្វែងរកឆ្នាំបុណ្យសាបចិត្តពុលនៅក្នុងផ្ទះបន្តពីបើកទ្វាររួចប៉ុន្តែมันបានទទួលជោគជ័យនោះទេបន្តពីរកឃើញទ្វារមួយផ្សេងទៀត ក្រុមរបស់ពួកគេបានធ្វើដំណើរទៅកាន់បន្ទប់ក្រុមដេដែលជាគន្លែង UB ត្រូវបានគេបาะអាក្រាតថាគាត់ជាអ្នកជួយមេចាស់เกมពីខៀននេះក្នុងការចាប់ជំរិតអ្នកដតីទៀតដូច្នេះហើយក៏ត្រូវបានគេបញ្ខំឲ្យចូលទៅក្នុងឡភ្លើងដើម្បីយកថ្នាំបន្សាបទាំងពីរដែលនៅក្នុងនោះបន្ទាប់ពីគាត់ទីញយកថ្នាំបន្សាបនោះរួចអន្តេក៏ត្រូវបានកាត់ឡាងដោយចៃដនហើយត្រូវបានដុតគាត់រហូតដល់ស្លាប់មុនពេលអ្នកផ្សេងទៀតអាចជួយគាត់បានហើយថ្នាំបន្សាបក៏ត្រូវបានបំផ្លាញជាមួយភ្លើងនោះផងដែរ បន្ទាប់មកនៅបន្ទប់ផ្សេងទៀតការធ្វើតេស្តរបស់ Xavier ក៏ត្រូវបានចាប់ផ្តើមដែរដែលតម្រូវឲ្យគាត់ចូលទៅក្នុងរណ្តៅដែលមានមច្ុលហើយយកកូនสาวធឿាក្នុងរយៈពេល2នាទីប៉ុន្តែផ្ទុយទៅវិញគាត់បានបោះ Amanda ចូលទៅក្នុងរណ្តៅនោះហើយបញ្ខំឲ្យនាងធ្វើវាដែលសកម្មភាពនេះបង្ខំពិភព Coco ដែលបរោះធ្វើមកលើស្រ្តីដោយមានសម្ពាធនាងព្យាយាមស្វែងរកកូនสาวនោះនៅក្នុងរណ្តៅមច្ុលដែលត្រូវបានមច្ុលចាក់ចូលសាច់របស់នាងគ្រប់គន្លែង រហូតដល់ទីបំផុតនាងបានរកឃើញកូនសោហើយនាងប្រគល់វាទៅឲ្យ Xavier ប៉ុន្តែក្រុមសហាវនោះក៏បានអស់ពេលក្នុងការដោះសោទ្វារដែលមានបទគំនាំបន្សាបនោះក្នុងការលេង game cricket នេះជន់ដងគ្រូទាំងអស់បាននិយាយអំពីទំនាក់ទំនងរបស់ពួកគេទាំងអស់បន្តមកទៅពួកគេដឹងថាពួកគេម្នាក់ៗសុទ្ធតែត្រូវបានជាប់គុកការពីមុនលើកលែងតែ Daniel ដែលមិនធ្លាប់ឡើយ ទន្ទឹមនឹងពេលនេះចនបានឆ្លងកាត់ពេលវេលានៃការជជែកដែលហាក់ដូចជាគ្មានអ្វីកើតឡើងនឹងពိုးពេញទៅដោយអ័ព្តគំបាំងនោះទីបំផុតចនក្រាម៉ាបានប្រាប់អេរិកថាការរੂរានជីវិតរបស់គាត់ពីការពនប៉ងធ្វើអត្តកេតខ្លួនឯងបន្ទាប់ពីគាត់ដឹងថាខ្លួនឯងមានមហាឫទ្ធិនោះគឺជាហេតុផលសំខាន់បំផុតដែលជំរុញឲ្យគាត់បងកើតゲームពិឃាតនេះដែលគាត់បញ្ជាក់ថាបន្ទាប់ពីធ្វើអត្តកេតខ្លួនឯងដោយមិនជោគជ័យនោះគាត់សន្យានឹងខ្លួនឯងថាថ្ងៃដែលគាត់ដោះសោររស់នៅបន្តនោះ គាត់នឹងប្រើវាដើម្បីធ្វើតេស្តទៅលើចរិតក្នុងរបៀបនៃការគិតរបស់មនុស្សបន្ទាប់ពីពួកគេត្រូវបានកំណត់ពេលស្លាប់ក្នុងហ្គេមពិឃាតរបស់គាត់។បាទត្រង់ចំណុចនេះជាចំណុចដែលតម្រូវឲ្យអ្នកទាំងអស់គ្នាធ្វើការគិតហើយត្រង់ចំណុចនេះផងដែរប្រហែលជាតម្រូវឲ្យខ្ញុំធ្វើការវិភាគទัวអង្ងប៉ុន្តែខ្ញុំអត់ខាតពេលយើងបន្តមកដល់សាច់ដូនយើងវិញ។ បន្ទាប់ពីបានដឹងរឿងនេះអេរិកបានបម្លែងឯកសារក្នុងគំនូសព្រៀងមួយចំនួនរបស់ចនតាមការស្នើសុំរបស់ឃឺរីប៉ុន្តែវាមិនបានធ្វើឲ្យចនជាមនុស្សដែលចិត្តស្លាប់នោះខឹងទេនៅពេលក្រុមបច្ចេកទេសមកដល់ចនបង្ហាញពីដំណាក់តំណងរវាងជន់ដងគ្រូសទាំងអស់នោះគឺថាជន់ដងគ្រូសទាំងអស់នោះធ្លាប់បានអេរិកចោតប្រក័ណ្ឌឬប័ណ្ណអុកក្រិតកម្មដោយគ្នានិយាយទៅជន់ដងគ្រូសទាំង8នាក់ដែលពួកគាត់វិភិដ្ឋសាគ្នាថាពួកគាត់សិតជាប់គុកនោះគឺបង្កឡើងដោយអេរិក ដែលជាឪពុករបស់ដានីយ៉ែលនឹងឯងនិយាយមកដល់ជនក្នុងគ្រូវិញបន្ទាប់ពីសាវីយើបានចាក់ចិញ្ចិញពីក្រុមហើយទទួលបន្ទប់ដែលមានដាក់ទូសុវត្ថិភាពវិញនោះគាត់បានរកឃើញលេខពណ៌នៅខាងក្រោយកញ្ចឹងកោរបស់សាក់សបគាសបន្ទាប់ពីបានដឹងពីចម្លើយនៃតម្រយនោះគាត់បានសម្លាប់យូណាស់ដោយប្រើដំបងស្រួចដើម្បីដណ្ដាមលេខសម្ងាត់របស់គាត់បន្ទាប់ពីធ្វើការប្រយុទ្ធគ្នាយ៉ាងខ្លីក្រោយមកសាវីយើចាប់ផ្ដើមតាមសម្លាប់អ្នកដតេទៀតដើម្បីលេខសម្ងាត់នោះ Rea Elora បានចោះខោដោយសាអូស្ម៉ាន់ពលនោះហើយនាងក៏បានស្លាប់តទៅក្រោយរឿងនោះអតសញ្ញារបស់ដានីយ៉ែលត្រូវបានបង្ហាញថាគាត់ជាកូនប៉ូលីសដែលចាប់ពួកជនរងគ្រោះទាំងអស់នោះដែលធ្វើឲ្យអឌីសននិងអាម៉ាន់ដាបានបោះបង់ដានីយ៉ែលចោលប៉ុន្តែអាម៉ាន់ដាត្រឡប់មកវិញបន្ទាប់ពីរកឃើញសាកសពរបស់ជូណាស់តើអាម៉ាន់ដាជាតួចិត្តល្អទេប្រិយមិត្តទាំងអស់គ្នាអ្នកទាំងអស់គ្នាគួរតែចងចាំអាម៉ាន់ដាដោយសារទង្វើល្អរបស់នាងនេះ បាទរីអេអឌីសិនវិញបាទរីអេអឌីសិនវិញក៏បានរកឃើញប្រអប់កញ្ចក់ដែលមានផ្ទុកឆ្នាំជាបាននោះបន្ទាប់មកនាងបានលូកដៃរបស់នាងចូលប៉ុន្តែដៃរបស់នាងបានជាប់ទៅនឹងប្រហោងអន្តៈដែលជាប់ទៅដោយកម្បិតដែលពិតជាគួរឲ្យស្រៀវណាស់ចំណែកហ្សាវីយ៉ាវិញបានចូលបន្ទប់នោះហើយបានអានលិខិតរបស់អឌីសិនរួចទុកឲ្យនាងស្លាប់និយាយទៅតួអង្គមេញអ្នកនេះគាត់មិនខ្វល់ពីនរណាឡើយសំខាន់ឲ្យតែគាត់ຮູ້ Ria Amanda និង Daniel Wynn រកឃើញផ្លូវរូងក្នុងបន្ទប់ដាក់ទូសវត្ថិភាពដែលនាំឱ្យពួកគេទៅរកឃើញបន្ទឹកការពីរឿងនេះខ្សែភៀមយុន្តដំបូងនៅទីនោះ Daniel ក៏បានដួលសម្រាប់នៅក្នុងបន្ទប់មុនពេលដែល Xavier បានមកដល់ឃើញពួកគេ Amanda ក៏បានកាត់សម្គាល់ថា Xavier មិនអាចអានលិខិតផ្ដោះខ្លួនឯងបានទេដូច្នេះគាត់បានកាត់ផ្នែកខាងក្រោយនៃកោររបស់គាត់ដើម្បីយកមកអានបន្ទាប់ពីកាត់រួច គាត់ក៏បានចូលទៅចិត្ត amenda ដែលជាការប៉ុនប៉ងសម្រាប់នាងដើម្បីយកនីសម្ងាត់ដានីយ៉ែលដែលបានดูសំណាត់នោះបានលោតមកអាបំពង់ករបស់ Davier ជាមួយនឹង Ronaldo ដែលរីអែរិកវិញដោយបានឃើញ Davier កំពុងដើរតាមគូនរបស់គាត់ Eric នៅក្នុងវីដេអូគាត់ក៏បានធ្វើការវាយធ្វើបាបយ៉ាងសាហាវទៅលើ John ហើយបញ្ខំឲ្យគាត់នោម Eric ទៅផ្ទះនោះរីអែគលែងគួយរបស់ John ត្រូវបានបញ្ហានថាវាជាចំណាយយន្តដែលពួកគេប្រើដើម្បីលួចចិញ្ចីពីរោងចក្រ ក្រុមបច្ចេកាកម្ពុជ <S Z> ាតាមដានប្រពន្ធវីដេអូនិងរៀបបាននោមក្រុមរបស់ពួកគាត់ទិញមួយដែលពួកគេរកឃើញ VCR កំពុងចាក់វីដេអូនោះដែលបានថតពីមុនសោះបាទនិយាយទៅការរៀបចំ game picket នេះគឺវាមិនធម្មតានោះទេហើយនៅពេលគេរីដឹងថា game នេះបានកាត់ឡើងមុនពេលដែលពួកគេបានមករកឃើញចនឧបករណ៍កំណត់ពេលវិលីនោះក៏បានផុតកំណត់ដែរ ហើយពួកគេបានបើកទូសវត្ថិភាពហើយក៏បានប្រទះឃើញដានយ៉ែលត្រូវបានចងចំណងនឹងដកដង្ហើមដោយប្រើប្រព័ន្ធអុកស៊ីហ្សែនរីអែរ៉ាក់វិញបានចូលទៅក្នុងផ្ទះតែម្នាក់ឯងហើយនៅទីបំផុតមានទីតាំងមួយនៅក្នុងបន្ទប់ទឹកដែលជាកន្លែងដែលគាត់ត្រូវបានវាប្រហារដោយមនុស្សពាក់មុខជូរបន្ទាប់មកគាត់ក៏ភ្ញាក់ឡើងដែលន око ជើងរបស់គាត់ត្រូវជាប់នឹងបំពង់ហើយម៉ាស៊ីនចាក់សម្លេងដែលបានទុកចោលឲ្យគាត់នោះបង្ហាញថាអាមេនដាជាអ្នកផ្សំកម្មនិតជាមួយចន ហើយនាងគឺជាអ្នកបន្តការងាររបស់ចនក្រាមាបន្តពីគាត់ស្លាប់តទៅ។អមេ ንዳ បានលេចមុខចេញមកភ្លាមភ្លាមនៅមុនទវាហើយស្រែកថាហ្គេមត្រូវបានបញ្ចប់។ហើយនាងក៏បិទទវាទុកឲ្យអេរិកស្លាប់នៅទីនោះម្នាក់ឯង។តែនិយាយទៅសាច់រឿងវាគឺព្រោះជា គួយចាប់រ៉មែនត្រង់ចំណុចតែអាមេនដាគឺជាគ្នារបស់ចនក្រាម៉ាដែលយើងមើពីដើមរហូតដល់ចាប់ខ្ញុំគិតថាអាមេនដានឹងគឺជាមនុស្សល្អព្រោះនៅក្នុងរឿងនាងបានតាមជួយដានីយ៉ែលរហូតហើយសកម្មភាពផ្សេងៗបង្ហាញថានាងដូចជាមនុស្សអត់ដឹងអីអញ្ចឹងដូចគេរុញនាងចូលទៅក្នុងកន្លែងយកសាវដែលមានមជុលមានអីច្រើនអញ្ចឹងបើយើងមើធម្មតាយើងគិតថាគាត់អត់ដឹងទេគឺគាត់ត្រូវបានគេធ្វើបាបតាមពិតស្ទើរតែជាកំហុសរបស់គាត់ទាំងអស់ អញ្ចឹងរឿងនេះគឺចាប់ត្រឹមតែប៉ុណ្្នឹងនៅវគ្គពីរនេះហើយយើងមានវគ្គបន្តនៅពេលក្រោយបាទហើយក៏អរគុណចំពោះការទស្សនារហូតដល់ល ুক នេះសូមជួយចុច Like និង Subscribe ដើម្បីទទួលបានវីដេអូថ្មីថ្មីទៀតជាច្រើនបាទសូមអរគុណសូមជម្រាបលា